ពីបាទអញ្ចឹងសម្រាប់ធៀបបាត់ថ្ងៃនេះបាទគឺវត្ថុទឹកទាំង3បាទហើយធ្វើឲ្យយើងជោគជ័យបាទអូខេសម្ពុទ្ធទៅការពីជោគជ័យនៅក្នុងបណ្ដាជីវសាបាទនៅក្នុងមុខជំនួយការជីវសាឬក៏អាជីវកម្មជីវសានេះសួស្តីដល់អ្នកទាំងអស់ស្វាគមន៍ចូលមកកាន់កម្មវិធីអាកបាំងមុខជំនួយសតវត្សទី21បាទក្រុម PNM Professional Network Marketing បាទជួយជាមួយនឹងខ្ញុំសានពេញបាទក្រុម Mr. Diamond បាទឥឡូវនេះយើងមកកំសាន្តបាទទស្សនកិច្ចនៅ Dubai បាទហើយកំសាន្តបាទទស្សនកិច្ចវាបានស្រាវជ្រាវជាមួយនឹងក្រុមគូសា BG Global Cambodia របស់យើងបាទក្រុម59នាក់បាទមក Dubai នេះបាទសប្បាយមែនទែនបាទហើយឥឡូវនេះយើងបានមកដល់សមុទ្រខ្សាច់បាទអូខេបាទ Wow បាទពិសេសមែនទែនបាទជីអូតជីម៉ូតូអូខេបាទហើយជីឡានអាឡូបូបាទមានបានឆ្នៃមែនតើហើយក៏សប្បាយមែនតើបាទកំសាន្តតែស្អាតអូខេបាទអញ្ចឹងសម្រាប់ធៀបបាត់ថ្ងៃនេះបាទគឺវត្ថុទឹកទាំង3បាទហើយធ្វើយើងជោគជ័យបាទអូខេសម្ពុទ្ធទៅការពីជោគជ័យនៅក្នុងបណ្ដាជីវសាបាទនៅក្នុងមុខជំនួយការជីវសាឬក៏អាជីវកម្មជីវសានេះអូខេបាទអញ្ចឹងនោះគឺទី1បាទគឺការអភិវឌ្ឍខ្លួនរបស់យើងបាទនៅក្នុងការអភិវឌ្ឍខ្លួនបាទសំខាន់មែនតើនៅក្នុងអាជីវកម្មណាមួយក៏ដោយបាទមិនថានៅក្នុងបណ្ដាជីវសាឬក៏នៅក្នុងអាជីវឬក៏វិស័យតាមមួយក៏ដោយគឺការបំពេញតាមតែបាទ self development ក្នុងក្នុងការបំពេញឯងនេះគឺយើងអភិវឌ្ឍទៅលើចំណុច2បាទទី1គឺពាក់ព័ន្ធជាមួយនឹងផ្នែកកំណត់របស់យើងបាទ mindset អូខេបាទឲ្យយើងមានអាយ៉ាប៉ុនផ្នែកកំណត់រឹងមាំវិជ្ជមាននិងស្មូតកម្មវិជ្ជាជីវៈព្រោះបើសិនយើងអត់មានផ្នែកកំណត់រឹងមាំទេនោះគឺយើងអាចនឹងបោះបង់ងារយើងអាចនឹងជួបសាក់បញ្ហាមួយចំនួនយើងនឹងបោះបង់នឹងបរាជ័យបាទហើយទី2នោះគឺអភិវឌ្ឍទៅលើជំនាញរបស់យើងបាទពីព្រោះបណ្ដាជីវសាគឺជាអាជីពមួយដែលប្រកបគាត់គឺជាមុខជំនាញមួយដែលប្រកបគាត់វាគឺជាមុខរបរមួយបាទអូខេយ៉ាងប្រកបគាត់ដូច្នេះវាត្រូវការជំនាញដើម្បីទទួលបានជោគជ័យបាទហើយជំនាញរបស់បណ្ដាជីវសាគឺមិនច្រើនទេបាទហើយក៏មិនពិបាកពេកដែរអូខេគឺគាត់តែសំខាន់ដោយតែមានដូចជាជំនាញនៃការលក់ជំនាញនៃការណែនាំជំនាញនៃការណាត់ជួបជំនាញនៃការពន្យល់ជំនាញនៃការដឹកនាំក្រុមលក្ខណៈអូខេបាទជំនាញសាមញ្ញសាមញ្ញអូខេបាទដោយសារតែយើងត្រូវការជំនាញវាជាអាជីពរបស់គាត់ដូច្នេះវាត្រូវការពេលវេលាវាត្រូវការការពឹកខាត់អនុវត្តវាត្រូវការអភិវឌ្ឍខ្លួនឯងនេះឯងហើយនឹងត្រូវការការខិតខំមួយចំនួនព្រមទាំងលុយកាក់មួយចំនួនដើម្បីយើងអភិវឌ្ឍខ្លួនឯងទៅកាន់ជោគជ័យអូខេដូច្នេះអភិវឌ្ឍខ្លួនឯងលើចំណុចទាំងពីរនេះបាទទី1គឺ mindset ផ្នែកគំនិតរបស់យើងអូខេឲ្យរឹងមាំនិងទី2គឺជំនាញរបស់យើងបាទហើយនឹងវត្ថុទឹកទី2នោះគឺដើម្បីទទួលបានជោគជ័យបន្ទាប់ពីផ្នែកគំនិតបាទបន្ទាប់ពីការអភិវឌ្ឍខ្លួនឯងនោះគឺពាក់ព័ន្ធជាមួយនឹងទំនាក់ទំនងបាទការសេតគុកអូខេបាទគឺសំខាន់មែនទែនបាទ association របស់យើងអូខេបាទយើងសេតគុកនឹងមានទំនាក់ទំនងដែលជួយខ្លួនរបស់យើងជាមួយនឹងក្រុមមនុស្សដែលវិជ្ជមានក្រុមមនុស្សដែលមានអាយុបច្ចុប្បន្នជោគជ័យមានគំនិតល្អល្អអូខេនឹងជាអ្នកដែល
ែលអាចផ្ដល់ទៅនាំយើងមកទៅកាន់សម័យក្តីសម័យកូនដែររបស់យើងបាទគឺទំនាក់ទំនងរបស់យើងបាទទំនាក់ទំនងនិងការសេពគុំរបស់យើងសំខាន់មែនទែនអូខេបាទបើសិនបើយើងមានក្រុមមនុស្សដែលនៅជុំវិញខ្លួនរបស់យើងដែលពោពេញទៅដោយភាពវិជ្ជមាននិងផ្ដល់ជូននៅអ្វីដែលល្អៗសម្រាប់យើងនិងមានចំណាត់ច្រើនបាទហើយបន្ទុកទី3នោះគឺតម្លៃខ្លួនរបស់យើងបាទ branding អូខេបាទបន្ទាប់ពីការរបស់ខ្លួនឯង self development relationshipឬក៏ association នោះគឺទី3របស់ទី3នោះគឺ branding គឺតម្លៃខ្លួនរបស់យើងអូខេបាទកសាងតម្លៃខ្លួនរបស់យើងឲ្យកាន់តែល្អឡើងល្អឡើងអូខេបាទកសាងឯឈ្មោះតម្លៃខ្លួនរបស់យើងឲ្យល្អឡើងតាមរយៈអេយ៉ាបតសកម្មភាពអូខេការគិតពីសម្លេងរបស់យើងផ្សេងផ្សេងនោះបងប្អូននឹងទទួលបានជោគជ័យអូខេបាទចឹងចំណុចវត្ថុទឹកទាំង3នេះគឺសំខាន់មែនទែនសម្រាប់បណ្ដាទីផ្សារបាទថែមជួយមួយទៀតអូខេបាទវត្ថុទាំង3ដែលនាំមកយើងបរាជ័យនោះគឺទី1បាទគឺពាក់ព័ន្ធជាមួយនឹងគេហៅថាជាអត្មានិយមអូខេបាទបំបត្តិឲ្យបានទៅជាអត្មានិយមទើបយើងអាចទទួលបានជាជោគជ័យបាទព្រោះបើសិនជាមានភាពអត្មានិយមនៅក្នុងបណ្ដាទីផ្សារបាទបានតិចហើយបាទទី2គឺលោកលុនបាទភាពលោកលុននៅក្នុងបណ្ដាទីផ្សារអូខេបាទក៏នាំមកយើងបរាជ័យដែរនិងទី3នោះគឺបាទអូខេបន្ទាប់ពីភាពលោកលុនអូខេបាទអត្មានិយមអូខេហើយទី3នោះគឺអំនួតបាទសំខាន់មែនទែនបាទជាទូទៅបាទនៅពេលដែលយើងមានអំនួតនៅក្នុងបណ្ដាទីផ្សារនេះគឺយើងនឹងមិនមានពីអ្នកដទៃនាំមកយើងបរាជ័យអូខេបាទសំខាន់មែនទែនអូខេអញ្ចឹងបំបត្តិនៅវត្ថុទាំង3នេះឲ្យចេញពីខ្លួនរបស់យើងទើបយើងអាចមានឱកាសអភិវឌ្ឍនៅវត្ថុទឹកទាំង3បាទដូចជាការរបស់ខ្លួនឯងទំនាក់ទំនងការសេពគុំព្រមទាំងផ្នែកខ្លួនយើងឲ្យកាន់តែរីកចម្រើនអូខេបាទអញ្ចឹងបាទជាចុងក្រោយបាទនៅក្នុងបណ្ដាទីផ្សារបាទសម្រាប់ក្នុងទីផ្សារពីព្រោះមកកម្ពុជារបស់យើងបាទយើងមានអ្នកទស្សនាផ្សាយដល់រឿងរបស់យើងគឺសម្រាប់យើងបាននៅប្រព័ន្ធសាធារណៈជាតិគាត់ទៅសាកម្មនៅសាធារណៈរបស់ប្រទេសកម្ពុជានិងក្រុមលោកតាមរយៈបេសកកម្មរបស់ជួយរបស់យើងគឺអភិវឌ្ឍជាតិមួយលើកទី4ជូនយ៉ាងសំខាន់សំខាន់បាទទី1គឺសុខភាពទី2គឺមិត្តភាពទី3គឺសមត្ថភាពនិងទី4គឺលទ្ធភាពបាទបាទឥឡូវនេះយើងមកដល់ Dubai បាទសប្បាយមែនទែនជួបគ្នានៅពេលក្រោយជាមួយនឹងវីដេអូល្អៗច្រើនទៀតនិងមានបទខ្លីៗបន្ថែមទៀតសម្រាប់អរគុណយើងបាទអរគុណច្រើនបាទបាយបាយបាទអូខេជម្រាបលាបាទបាទដូច្នេះបងប្អូនដែលចាប់អារម្មណ៍អាចដាក់ឈ្មោះលេខទូរស័ព្ទនៅខាងក្រោមខមមិននេះឬក៏បាទទំនាក់ទំនងផ្ទាល់តាម inbox បាទសារផ្ទាល់ប្រអប់សារផ្ទាល់មកខ្ញុំផ្ទាល់ឬក៏បាទអាចដាក់ឈ្មោះលេខទូរស័ព្ទតាមរយៈ link នៅខាងលើខាងក្រោមខ្ញុំអត់ដឹងដែរបាទអាចចុចទៅហើយយើងបំពេញឈ្មោះនិងលេខទូរស័ព្ទទៅក្រុមការងារនៃក្រុមគ្រួសារចាក់ពុកមុខជំនួយនិងទំនាក់ទំនងទៅបងប្អូនផ្ទាល់បាទហើយយើងនឹងជួបគ្នាបន្ថែមផ្លាស់ប្ដូរជីវិតយើងទាំងអស់គ្នាឲ្យជោគជ័យបាទជួបគ្នាក្នុងពេលឆាប់ឥឡូវនេះយើងដល់ពេលហើយបាទយើងចេញដំណើរទៅមុខទៀតបាទអរគុណបាយបាយ